សម្រាប់ព័ត៌មានជាបន្តគឺតាក់ទងទៅនឹងខេត្តបន្ទាយមានជ័យចំនួនទឹកភ្លៀងពីប្រទេសថៃពុំមានបញ្ហាប្រឈមអ្វីនោះឡើយប៉ុន្តែស្រូវមួយចំនួននៅក្នុងស្រែកំពុងតែទទួលរបាយទឹកភ្លៀងពីប្រភពទឹកខេត្តបន្ទាយមានជ័យទឹកភ្លៀងចំនួនពីថៃពុំទាន់មានបញ្ហាប្រឈមអ្វីនៅឡើយប៉ុន្តែស្រូវក្នុងស្រែភាគច្រើនកំពុងទទួលរបាយទឹកភ្លៀងនិងពីប្រភពទឹកនេះបន្តមន្ត្រីជំនាញមន្ទីរធនធានទឹកនិងអូតូនិយមខេត្តបានឲ្យអ្នកយកព័ត៌មានយើងដឹងខណៈកំពុងចុះពិនិត្យផ្ទាល់តាមប្រភពទឹកក៏ដូចជាតាមបណ្ដាស្រែនានាទូទាំងស្រុកក្រុងក្នុងខេត្តលោកផ្លៃវារីអភិបាលស្រុកថ្មពួរជាប់ព្រំដែនថៃនិងមានព្រំប្រទល់ជាប់ខេត្តឧត្តរមានជ័យបានឲ្យដឹងពីស្រែដែលនៅឆ្ងាយពីប្រភពទឹកក៏ដូចជាបណ្ដាស្រែនានាក្នុងស្រុកទទួលបានរបាយទឹកភ្លៀងហើយចំណែកបញ្ហាទឹកចំនួនពីថៃឬទឹកចំនួនជន់ជោមកពីខេត្តឧត្តរមានជ័យពុំទាន់មាននោះទេចំណែកលោកយឹមបនរំប្រធានមន្ទីរធនធានទឹកអូតូនិយមខេត្តបន្ទាយមានជ័យបានបញ្ជាក់ថារយៈពេលប្រមាណខែអំឡុងរដូវវស្សាឆ្នាំនេះគិតមកដល់ខែកក្កដាឆ្នាំ2017ករណីស្រុកក្រុងនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យពុំទាន់មានទឹកចំនួនពីថៃឬពីព្រំប្រទល់ខេត្តឧត្តរមានជ័យដែលវាប្រឈមទៅនឹងហានិភ័យអ្វីនោះឡើយហើយស្រូវក្នុងស្រែភាគច្រើនទទួលបានទឹកភ្លៀងក៏ដូចជាទឹកដែលទទួលបានពីអាងធំធំមានអាងត្រពាំងថ្មក្នុងស្រុកភ្នំស្រុកអាងទឹកអូខៃដននិងទឹកអូលហុងក្នុងសង្កាត់និមិត្តក្រុងប៉ោយប៉ែតបើប្រៀបធៀបឆ្នាំមុនមុនស្រូវក្នុងស្រែឆ្នាំនេះមានដើមដងល្អតាកតងទៅនឹងភាពរៀងស្ងួតវិញលោកយើងមិនរំបានបញ្ជាក់ទៀតថាដោយមានការយកចិត្តទុកដាក់ពីក្រសួងធនធានទឹកនិងអូតូនិយមក៏ដូចជាគណៈកម្មការដោះស្រាយគ្រោះមហន្តរាយខេត្តបានយកចិត្តទុកដាក់ដោះស្រាយក្នុងនោះមន្ត្រីជំនាញយើងបានជួយអន្តរាគមន៍ភ្លាមៗដោយបានធ្វើការបូមទឹកដាក់ស្រូវក្នុងស្រែដែលពុំមានទឹកនោះករណីមានចំនួនទឹកភ្លៀងមន្ត្រីយើងនឹងធ្វើការបូមទឹកចេញឬក៏កាយបើកមុខទឹកជាដើមបញ្ជាការលៃលងស្រូវក្នុងស្រែ